ស្ថាបនិកជនជាតិទីក្រុងបន្តមកចាប់អារម្មណ៍ជាមួយនឹងបដិមានថ្មីមួយជាបន្តដោយសម្ដេចឌីជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2022បានណែនាំចំនួន12ចំណិតដើម្បីឲ្យការរៀបចំទីវិបវធរជាតិប្រព្រឹត្តទៅដោយរលូនល្អដូច្នេះចង់ដឹងថាតើ12ចំណុចនោះជាអ្វីខ្លះជាបន្តសម្ញ្ជើញអានលោកអ្នកទទួលជ្រាបជាមួយនឹងខ្លឹមសារទាំងស្រុងដូចតទៅ សម្ដេចឌីជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញសារាចរស្ដីពីការជ្រើសរើសចាំទិវាវប្បធម៌ជាតិ3មីនាលើកទី24ឆ្នាំ2022ក្រោមប្រធានបតយុវជនតាមបីវប្បធម៌ជាតិនេះបានតាមសារាចរដែលបណ្ដាញព័ត៌មាន Freshnews ទទួលបាននៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2022 តាមបីអាយកាប្ររពតិវីជាតិ3មីនាលើកទី24ឆ្នាំ2022នេះអាចប្រព្រឹត្តទៅដោយរលូនតាមកំណឡងប្រករដីភៀបថ្មីប្រមុខដឹកនាំនៃរដ្ឋាភិបាលកម្ពុជាបានណែនាំដោយតទៅ មួយក្រសួងវប្បធម៌និងវិចិត្រសិល្បៈត្រូវសហការជាមួយនឹងບັນດាក្រសួងស្ថាប័នអាជ្ញាធរដែនដីអង្គការសមាគមសហគមន៍និងវិស័យឯកជនដែលក compong ប្រតិបត្តិការនៅក្នុងវិស័យវប្បធម៌ដើម្បីរួមគ្នាផ្សព្វផ្សាយវប្បធម៌ជាតិឲ្យបានទូលំទូលាយទាំងនៅលើទីតាំងផ្ទាល់និងតាមបណ្ដាញសង្គម ពីក្រសួងបពធនវិជ្ជាសិល្បៈត្រូវធ្វើជាលេខាធិការដ្ឋាននៅក្នុងការរៀបចំឯកសារខោសនានិងផ្សព្វផ្សាយសម្រាប់អបអរទិវាបពធធាជាតិនិងត្រូវណែនាំក្រុមមន្ត្រីបពធធានវិជ្ជាសិល្បៈរាជធានីខេត្តឲ្យរៀបចំកម្មវិធីអបអរទិវាបពធធាជាតិ នៅក្នុងមូលដ្ឋានរបស់ខ្លួនឲ្យបានប្រមព្រំគ្នានៅថ្ងៃទី3ខែមីនាឆ្នាំ2022តាមរយៈការរៀបចំកម្មវិធីនៅទីតាំងផ្ទាល់និងតាមមណ្ឌលសង្គមការចងបដាពាក្យស្លោកតាមទីសាធារណៈនិងការបិទគំនូផ្សាយតាមទីតាំងសំខាន់សំខាន់3กระทรวงបដមៀនត្រូវរៀបចំកម្មវិធីផ្សព្វផ្សាយដើម្បីអបអរទិវាវប្បធម៌ជាតិ3មីនាឲ្យបានទូលំទូលាយតាមប្រព័ន្ធផ្សព្វផ្សាយជាតិ នឹងឯកជនរួមមានវិຊ ્યુ តទរទោះការខ្សែទស្សនាវដីនិងឯកសារពែព័ន្ធដើម្បីបំផុសឲ្យសាធរណជនឲ្យយល់ដឹងនិងចូលរួមកាន់តែសកម្មនៅក្នុងការថែរក្សាលើកស្ទួយដំណ័យនិងអភិវឌ្ឍវប្បធម៌ជាតិសិលធម៌សង្គមនិងសក្ដោមមនុស្សកម្មសង្គមដោយមានការលើកឡើងផ្នែកនយោបាយជំនឿសាសនានិងពលសម្បុល4ក្រសួងអប់រំយុវជននិងកីឡានិងក្រសួងវប្បធម៌និងវិចិត្រសិល្បៈ ត្រូវសហការផ្សព្វផ្សាយវប្បធម៌ជាតិនិងក្រុមសាតិវីវប្បធម៌ជាតិដល់សិស្សនិស្សិតដោយអនុវត្តតាមកំណងប្រកបរដីភាពថ្មី5กระทรวงបដាមានត្រូវផ្សព្វផ្សាយវប្បធម៌ជាតិនិងក្រុមសាតិវីវប្បធម៌ជាតិដល់ភ្នៅទេស្សចរជាតិនិងអន្តរជាតិតាមរយៈទីភ្នាក់ងារទេស្សចរប្រតិបត្តិការទេស្សចររមនីយដ្ឋានទេស្សចរសถาគារផ្ទះសំណាក់និងភោជនីយដ្ឋានគ្រប់ប្រភេទ 6ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិត្រូវណែនាំដល់គ្រប់ឯកអគ្គរដ្ឋទូតឯកអគ្គកុងស៊ុលនិងគុងស៊ុលកិត្តិយសនៃប្រទេសរាជានិយមកម្ពុជាប្រចាំនៅបរទេសឲ្យចូលរួមរៀបចំកម្មវិធីដើម្បីអបអរទិវាវប្បធម៌ជាតិទាំងនីតិតាំងផ្ទាល់តាមម្លងសង្គមនិងឬតាមមជ្ឈមាយផ្សេងផ្សេងដែលមាន7ក្រសួងធម្មការនិងសាសនា ត្រូវបំផុសចលនាព្រះសង្ឃក្នុងគ្រប់សាសនិកឲ្យរៀបចំផ្សព្វផ្សាយវប្បធម៌ជាតិនិងខ្លឹមសារទីវីវប្បធម៌ជាតិនៃតាមទីអារាមវិហិស្សាសនាមណ្ឌលវិបស្សនានិងទីសការៈផ្សេងផ្សេងដោយអនុវត្តតាមកំណងប្រកបរដីភពថ្មី5ក្រសួងមហាផ្ទៃនិងក្រសួងការពារជាតិ ត <lad> ្រូវមានផែនការណែនាំទៅមូលដ្ឋានដើម្បីរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈនៅក្នុងឱកាសទិវាវប្បធម៌ជាតិ3មីនាឲ្យមានប្រសិទ្ធភាពនិងស្មារតីតតូកុសត្រឹកខ្ពួរ9អញ្ញាធរជាតិអប្សរាអញ្ញាធរជាតិព្រះវិហារនិងអញ្ញាធរជាតិសម្បូរប្រិគុកត្រូវផ្សព្វផ្សាយសមត្ថផលកាងារសំខាន់សំខាន់ពពាន់ទៅនឹងការអភិរក្សការលើកស្ទួយដំឡៃនិងការអភិវឌ្ឍប្រកបដោយចីរភាព នៅក្នុងដំណបានពេតេកាភ័ណ្ឌពិភពលោកនិងរមនីយដ្ឋានវប្បធម៌ផ្សេងផ្សេងតាមបីអបអរតិវីវប្បធម៌ជាតិ៣មីនី១០រដ្ឋបាលរាជធានីខេត្តត្រូវចូលរួមជួយឧបត្ថម្ភគ្រប់គ្រងដល់មន្ទីរវប្បធម៌និងវិចិត្រសិល្បៈក្នុងការរៀបចំកម្មវិធីអបអរនិងសកម្មភាពផ្សព្វផ្សាយផ្សេងផ្សេង នៅក្នុងដែនដីរបស់ខ្លួនដោយផ្ដោតសំខាន់ទៅលើការអប់រំមហាជនជាពិសេសនៅក្នុងស្រទាប់យុវជនឲ្យកាន់តែមានស្មារតីមុតមមថានទៀតនៅក្នុងការចូលរួមថែរក្សាការពីនិងលើកស្ទួយដំណ័យវប្បធម៌ជាតិ11គ្រប់លំនៅឋានគ្រប់ក្រសួងស្ថាប័នអញ្ញាធម៌ដែនដីសាលារៀនរោងចក្រសហគមន៍រដ្ឋនិងឯកជនត្រូវចូលរួមអបអរទិវាវប្បធម៌ជាតិ តាមគន្លងប្រក្រតីភាថ្មីនិងតាមអជាបៃផ្សេងៗដែលមានដូចជាការលើកតុងជាតិតុងឈ្វាលីបដាពេចស្លោកគំនូបសាយសិល្បៈវប្បធម៌និងឫសកម្មភាពសំរម្ងនានាតាមទីតាំងរបស់ខ្លួនក៏ដូចជានៅក្នុងតាមបណ្ដាញសង្គមឲ្យបានប្រមព្រំគ្នានៅថ្ងៃទី3ខែមីនាឆ្នាំ2022 12អ្នកចូលរួមកម្មវិធីនឹងសកម្មភាពផ្សព្វផ្សាយដែលពាក់ព័ន្ធនឹងព្រឹត្តិការណ៍ទិវាវប្បធម៌ជាតិ3មីនាត្រូវឆ្លៀកពាក់តាមបែបប្រពៃណីជាតិកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda <Ča> ដឹកជញ្ជូនលឺពីអាហារ